ប្រជាមមមបុនហេងរដ្ឋមន្ត្រីក្រសួងសុខាភិបាលកម្ពុជាដែលទទួលបានការចាត់តាំងពីសម្ដេចតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃប្រទេសកម្ពុជាបាននាំយកអំណោយម៉ាសជាង2លានម៉ាស់និងបារីខាពេតមួយចំនួនរបស់រដ្ឋរដ្ឋាភិបាលកម្ពុជាប្រគល់ជូនរដ្ឋាភិបាលនិងប្រជាជនមីយ៉ាន់ម៉ារួចរលហើយនៅថ្ងៃទី26ខែវិច្ឆិកាឆ្នាំ2020នៅរដ្ឋធានីណៃពីដោរដ្ឋមន្ត្រីក្រសួងសុខាភិបាលមីយ៉ាន់ម៉ាបានអញ្ជើញចូលរួមទទួលនូវអំណោយទាំងនេះពីលោកមមបុនហេង អំណោយរបស់រដ្ឋរដ្ឋាភិបាលកម្ពុជាជូនទៅដល់រដ្ឋាភិបាលមីយ៉ាន់ម៉ារួមមានដូចជាម៉ាសចំនួន2លានម៉ាសក្រណាត់10000ម៉ាសអិន95ចំនួន20000វ៉ែនតាសុខភាពចំនួន20000សំលៀកបំពាក់សុខភាពសម្រាប់មន្ត្រីសុខាភិបាលជាឈុតចំនួន20000ឈុតម៉ាស៊ីនវ៉ាក់កម្ដៅចំនួន500គ្រឿងរបាំងមុខចំនួន20000ឧបករណ៍ជំនួយការដកដង្ហើមសម្រាប់ប្រយោគថនកម្មចំនួន20ទូរទស្សន៍តាមដានសុខភាពអ្នកជំងឺនិងសម្ភារៈ បានតបបានសំម៉ូដែល Vista 120ចំនួន20ម្សៅថ្នាំបាញ់សម្រាប់មេរោគ25គីឡូក្រាមក្នុងមួយធុងមានចំនួន500កេសស្បែកជើងកវែងសុខភាព1000គូនិងសាប៊ូលាងដៃចំនួន2000គូ កាលពីថ្ងៃទី24ខែវិច្ឆិកាឆ្នាំ2020សម្តេចនាយហ៊ុនសែនបានផ្ញើលិខិតជូនលោកស្រីអងសានស៊ូជីទីប្រឹក្សារដ្ឋសាធារណរដ្ឋសហភាពមីយ៉ាន់ម៉ាដោយសម្តេចនាយចូលសម្ដែងផ្ដាល់នៅអណ្ណោយម៉ាស់ចំនួន2លាននិងសម្ភារៈវិជ្ជាសាស្ត្រមួយចំនួនទៀតជូនទៅដល់រដ្ឋថាភិบาลនិងប្រជាជនមីយ៉ាន់ម៉ានៅក្នុងលិខិតរបស់សម្តេចនាយហ៊ុនសែនបានលើកឡើងយ៉ាងដូចនេះថាក្នុងស្មារតីមិត្តភាពនិងសាមគ្គីភាពដ៏យូរអង្វែងក៏ដូចជាការរួមដៃគ្នាជាមួយនឹងលោកជំទាវសម្ដៅទៅដល់ លោកស្រីអង្សានស៊ូជីនៅក្នុងកិច្ចក្រខំប្រឹងប្រែងបង្ការការរិច្រាលដាលនៃជំងឺ Covid-19 តាំងនាមរិច្រដ្ឋថាភិบาลនៃប្រជារាជានិជ្ជកម្ពុជាខ្ញុំសូមធ្វើការបរិច្ចាគនៅម៉ាស់ចំនួន2លាននិងសម្ភារៈវិជ្ជសាសមួយចំនួនទៀតដោយមាននៅក្នុងបញ្ជីរៃនียมជួនតដករដ្ឋថាភិบาลនិងប្រជាជនមីយ៉ាន់ម៉ា ចំណួយគ្នានោះដែរសម្តេចតេជោនាយករដ្ឋមន្ត្រីនៃប្រទេសកម្ពុជាជាថ្មីម្ដងទៀតបានចូលរួមអបអរសាទរដល់ស្ម័ត្រត្រង់ចំពោះលោកស្រីអងសានស៊ូជីចំពោះជ័យជម្នះយ៉ាងភ្លុះទឹកភ្លុះដីរបស់គណៈបកសម្ព័ន្ធជាតិដើម្បីលទ្ធិប្រជាធិបតេយ្យនៅក្នុងការបោះឆ្នោតសកលនៅមីយ៉ាន់ម៉ានាពេលថ្មីថ្មីនេះ ប <tí> ្រទេសមីយ៉ាន់ម៉ាកំពុងតែរងគ្រោះដោយការរីករាលដាលនៃជំងឺកូវីដ -19 ដ៏ខ្លាំងក្លាមួយដែលរហូតមកដល់ពេលនេះមីយ៉ាន់ម៉ាបានរកឃើញករណីឆ្លងរហូតដល់ជាង80,000ករណីដែលក្នុងនោះមានចំនួន1,784នាក់បានស្លាប់